សួស្តីបងប្អូនពីរោងបណ្ដោះកូនបន្លែតសៃសាមគ្គីអឺនេះគឺជារោងបណ្ដោះកូនបន្លែដែលមានស្ពៃទឺស្ពៃកញ្ញាញ់ហើយនិងខាត់ណាដើមចំពោះរោងនេះគឺស្ពៃទឺយើងមានអាយុកាលមាន7ថ្ងៃមាន5ថ្ងៃហើយនិងចាប់ដើមកំពុងតែបណ្ដោះហើយចំពោះរោងបណ្ដោះកូនបន្លែយើងគឺមានច្រើនរោងបងប្អូននៅទីនេះមានច្រើនរោងហើយមានអាលមុំដាំហើយមានអាចិត្តលមុំដាំហើយមានអាបដោះបដិញបន្តគ្នារហូតអញ្ចឹងណាចំពោះការបដោះបងប្អូនបងប្អូនទៅរកប្រភពពូជឲ្យច្បាស់លាស់ហើយពូជដែលដំណោះល្អហើយមុននឹងបដោះគឺយើងធ្វើការនៅទីនេះគឺធ្វើការដាស់ដំណេកគ្រាប់សិនដាស់ដំណេកគ្រាប់ហើយបានយើងចាប់ដើមយកទៅផ្អាប់ហើយបានចាប់ដើមមកយកហើយចាប់ដើមយកទៅដាក់ចូលក្នុងត្រីពោះលបាយបដោះដាក់ក្នុងត្រីខាងកាស្ថានគឺប្រើស្កៃដូម៉តដែលមានសំណើម35%ពីដើមយើងបដោះនៅលើដីលបាយលាយប៉ុន្តែដល់បច្ចុប្បន្នគឺយើងអភិវឌ្ឍទៅដល់ការដាក់ស្កៃដូងម៉ត់វិញវាដំណោះវាដោះល្អពេលយើងដាក់អញ្ចឹងហើយយើងដាក់គ្រប់មួយមួយចូលទៅដាក់គ្រប់មួយមួយចូលហើយយើងចាប់ផ្ដើមលុបឲ្យស្អាតឡើងវិញយើងសុទ្ធទឹកឲ្យស្ងួតហើយគ្រប់ស្បៃខ្មៅឲ្យចិត្តគ្រប់ស្បៃខ្មៅឲ្យចិត្តអស់ហើយតើវាដោះបានយើងបកស្បៃចេញអញ្ចឹងធ្វើការថែទាំរហូតទៅអញ្ចឹងវីដេអូនេះខ្ញុំធ្វើអត់បានច្រើនទេខ្ញុំធ្វើតិចតិចតែប៉ុណ្ណឹងហើយចាំខ្ញុំមានទេខ្ញុំនឹងចេះតែផុសឲ្យបងប្អូនបានមើលអរគុណ។